千古风流人。វៃចុងយើងសូមព្រះមហាសិរិយានីតែងតាំងលោកជាមន្ត្រីសំណាក់កណ្ដាលទៅហើយណោះអរគុណលោកអបរាជប៉ុន្តែបើនិយាយពីទេពកោសលដឹកគ្រប់គ្រងកាងីស៊ូស៊ឺគឺជាមនុស្សដែលជម្រើសល្អលើសគេពិតមែនហើយប៉ុន្តែយើងតែងតាំងគេរួចទៅហើយម្យ៉ាងទៀតស៊ូស៊ឺមិនព្រមទទួលតំណែងនេះយើងយល់ថាស៊ូស៊ឺដូចជាមានចិត្តឆេវឆាវពេកគ្មានចិត្តអត់ធ្មត់ពិបាកសោះស្រួលជាមួយមន្ត្រីនៅក្នុងរាជការនោះយើងយល់ហើយតែគួរឲ្យស្ដាយស៊ូស៊ឺមិនយកមកប្រើពិតជាគួរឲ្យស្ដាយមានកន្លែងដែលសក្ដិសមជាមួយនឹងស៊ូស៊ឺបើចុងបើតាមដែលខ្ញុំយល់អបរាជខាងស្ដាំក្រៅពីលោកគ្មានណាសក្ដិសមទៀតទីទីទីមិនកើតទេស៊ូស៊ឺបើទៅសម្ដាប់មន្ត្រីសម្ដាក់ហានលីងម្ដងនេះឯបដិសេធមិនបានទីលោកម្ចាស់ឥឡូវនេះខ្ញុំមិនចង់ធ្វើជាមន្ត្រីអីទៀតទេហើយអីទៅព្រះមហាសិរិយានីមានបញ្ជនកាន់តែច្រើនរីឯប្រអងនៅក្មេងស្ថានភាពនៅខាងមុខគ្មានណាអាចស្មានត្រូវលោកស៊ឺម៉ាស្លាប់បាត់លោកឈិនតាំងខ្លួនជាអ្នកប្រាជ្ញចង់ធ្វើអ្វីតាមការនឹកឃើញរបស់ខ្លួនរីឯលោកជឿវ៉ាន់ជិនសើលីអានស៊ឺជាមន្ត្រីភូមិភាគខាងជើងក៏ចាប់ដៃគ្នាដោយសារតែនៅខាងជើងដូច្នេះក៏ហៅថាបាក់ខាងជើងរាជការប្រជុំនឹងការប្រជែងដោយបាក់ពួកម្ដងទៀតស៊ូស៊ឺយើងឮថាឯងក៏បង្កើតបាក់របស់ឯងដែរគឺមានបាក់ពួកមកពីណាបាក់ស៊ូចំដៃស៊ូឆើលីថៅនឹងយើងក៏ជាមនុស្សតំបន់ស៊ូដែរព្រមទាំងកូនប្រុសរបស់យើងចៅរបស់យើងក៏តាមដូចតែយើងពួកវាជាបាក់ស៊ូចំដែងឯងគឺជាមេបាក់អញ្ចឹងអ្នកនៅចាំងស៊ីដូចជាលីកុងជឺវ៉ាងភិនជៀនចាំងស៊ូមានកៅយូសុនជាឈីសាយូសានតុងមានចាពូជឺសានតុងនៅជីណាមានលីកាហ្វីនៅឈូចឹងមានចាំងលីព្រមទាំងវ៉ាងកុងហើយនៅវ៉ាងជីឈីងតើពួកគេណាជាមនុស្សរបស់ស៊ីសេទៅមិនគួរនិយាយផ្ដេសផ្ដាសយ៉ាងនេះទេកុំចិត្តទេសាឲ្យតែដើរផ្លូវត្រង់ធ្វើអ្វីត្រឹមត្រូវមានអីគួរខ្លោសំខាន់គឺកប់បីនៅក្នុងចិត្តប៉ុន្តែពេលនេះធ្វើអ្វីមិនបានសម្រេចបានចិត្តត្រូវគេចោលថាជាបាក់នេះបាក់នោះតើបានប្រយោជន៍អីទៅពិតមែនយើងបោះថ្ងៃនេះគឺចង់រំលឹកឯងតែប៉ុណ្ណោះការប្រជែងក្នុងរាជការគឺជាបំផុតទេស៊ូស៊ឺឯងត្រូវតែប្រយ័ត្នគ្រប់យ៉ាងយើងគេចពីមុខបានតែគេចពីក្រោយមិនរួចទេបាក់នេះបាក់នោះប្រើគ្រប់បាច់គ្មានអ្នកណាអត់ជាងអ្នកណាក៏ប្រហែលជាអាក្រក់ជាងយើងនិយាយប្រាប់ឯងទៅទៀតពិតមែនហើយបាក់នេះបាក់នោះមិនយល់ពីការបង្កើតច្បាប់ថ្មី
តើការផ្លាស់ប្ដូរច្បាប់ចាស់នោះគឺដើម្បីអ្វីជួនការជំនិតមិនក៏ត្រូវរសាគុលចំហដែរមានអ្នកខ្លះនៅក្នុងបាក់ខាងឆ្វេងប៉ុន្តែធ្វើការបាក់ខាងស្ដាំតាំងខ្លួនជាមនុស្សត្រឹមត្រូវតាំងខ្លួនជាអ្នកការពារសច្ចធម៌តែការពិតគឺដើម្បីបន្សាក់ដើម្បីផលប្រយោជន៍លោកម្ចាស់លោកម្ចាស់កំពុងត្រឡប់ទៅស៊ីឆាំងវិញអីចៅរបស់លោកម្ចាស់ក៏នៅក្នុងរេតនីលោកម្ចាស់នៅស៊ីឆាំងម្នាក់ឯងចឹងពួកយើងមានការបារម្ភណាហើយបិទបាច់ទីបិទបាច់ទីយូរច្បាស់ហើយយើងធ្លាប់តែសំណុកចង់មានសេរីភាពពេលដែលសរសេរសារគោរពព្រះវិញ្ញាណខណ្ឌហើយហើយយើងត្រឡប់ទៅវិញកាលនោះយើងបានសន្យាគ្នាឯងថាអ្នកដែលនៅរស់ត្រូវសរសេរពាក្យគោរពវិញ្ញាណខណ្ឌទៅអ្នកដែលស្លាប់មុនអ្នករស់តែមិននឹកសម្បត្តិថាចំណែកយើងមិនមែនស្លាប់មុនពួកគេពេលដែលយើងស្លាប់ទៅអ្នកណាជួយសរសេរឲ្យយើងស៊ូស៊ឺមើលទៅមានតែឯងទេបើសិនជាខ្ញុំមិនសាក់មនុស្សម្ចាស់ទេខ្ញុំប្រកាសជាសរសេរជូនលោកម្ចាស់យើងពិតជាត្រេកអរណាស់តើពិតមនុស្សចិត្តស្លាប់ទៅហើយទៅប្រកាន់ពាក្យទាំងនេះធ្វើអីទៀតក៏ប៉ុន្តែរាជការត្រូវការមនុស្សបន្តវិញចំដែរយើងក៏ធ្វើតាមសភាពការដែរបើសិនជាលោកម្ចាស់យល់យ៉ាងនេះគឺជាការប្រសើរណាស់លោកម្ចាស់ប្រកាសជាមានអាយុវែងបើសិនជាយើងសុំទេវតាប្រទានអាយុច្រើននោះក៏បានន័យថាយើងចិត្តលោកលួនដែរត្រឹមត្រូវជីវិតមនុស្សមានតម្លៃណាស់បើទានទេច្រើនបានន័យថាលោកលួនព្រោះថាទេវតាជាអ្នកប្រទានបើសិនជានិយាយចំទៅគេហៅថាវាសនាសុសឺយើងចង់សួរអាយដែរពាក្យដែលថាអាយុហេតុអីបានជាសរសេរចឹងតាមដែលបើកអានសឺនិយាយមានអាយុត្រូវតែដឹងខុសដឹងត្រូវបានន័យថាបើយើងនិយាយអត់ដឹងខុសត្រូវនោះប្រកាសជាមានទោសប្រហារជីវិតហើយព្រះរាជបញ្ជាមកដល់ឃើញទេព្រះរាជបញ្ជាប្រអប់មកដល់ហើយទៅទទួលទៅលោកម្ចាស់ហ្វាន់មិនចាំបាច់ថ្វាយបង្គំទេអរគុណលោកលៀងខ្ញុំចាស់មែនតែមន្ត្រីថ្វាយបង្គំរាជាគឺជារឿងធម្មតាទេបញ្ជាតែងតាំងស៊ូស៊ឺជាមន្ត្រីប្រចាំសំណាក់ហានលីងតែងតាំងជាមន្ត្រីទីຈັດការផ្ទៃក្នុងទូលបង្គំសូមទទួលព្រះរាជបញ្ជាលោកម្ចាស់ហ្វាននេះគឺជាចំណងជើងដែលខ្ញុំរៀបចំរួចហើយសូមអស់លោកជួយមើលឲ្យផ្ដល់យោបល់បើសិនជាមិនចំទាស់ទេនឹងយកទៅថ្វាយព្រះមហាសត្យានីចំណងជើងល្អណាស់ប៉ុន្តែខ្ញុំមានការបារម្ភដែរលោកម្ចាស់បារម្ភពីរឿងអីហើយយ៉ាងតាលោកមិនចាប់បារម្ភពីរឿងអីចាប់និយាយមកហេចំពោះមុខលោកបាត់ដូចមុនចំណងជើងចេញមកក្រែងមានគេថាឯងបន្ទោសអតីតប្រជាមិនមែនបន្ទោសអតីតប្រជាទេស៊ូស៊ឺចំពោះមុខប៉ឆ្វេងប៉ស្ដាំមានច្រើនណាស់គេតែងតែយកចំណងជើងអត្តបទដែលឯងជ្រើសរើសនោះមកតវ៉ាជាមួយនឹងឯងឯងក៏ពិបាកប្រជែងជាមួយនឹងពួកគេហេតុនេះហើយត្រូវតែប្រយ័ត្នប្រយែងចំណងជើងនេះពិតជាល្អតែមិនមែនបាននេះថាគ្មានបញ្ហាលោកមិនចាប់ហ្វានបើសិនជាបារម្ភច្រើនចំណងជើងចេញមិនច្បាស់លាស់អញ្ចឹងរកការខ្វះខាតរបស់រាជការអ្នកណាហ៊ានលើកយកមកនិយាយទៀតរឿងនេះគឺសាច់ទៅលើពួកយើងជាអ្នកសម្រេចចិត្តដោយខ្លួនឯងទេព្រះបាទសត្យានីស៊ូស៊ឺប្រាប់បាទអតីតប្រជាត្រូវមានទោសធ្ងន់ថ្មីថ្មីនេះមន្ត្រីសម្រាប់ត្រួតពិនិត្យការប្រឡងពួកគេម្នាក់ម្នាក់ចង់សរសេរអត្ថបទសម្ដែងនៅព្រះមេត្តារបស់អតីតប្រជាក៏ប៉ុន្តែក្រែងមន្ត្រីទាំងឡាយមិនបានបំពេញតួនាទីរបស់ខ្លួនជាងនេះមានមន្ត្រីខ្លះខ្ជិលមិនព្រមសរសេរ
្លោះហើយគួរតែប្រើតាមវិធីចាស់របស់អតីតព្រះជាតែក៏មានការបារម្ភអ្នកអនុវត្តធ្វើបំបត្តិដដល់ឬមួយយល់ច្រឡំអត្តន័យពិតទូបង្គំយល់ថាព្រះមេត្តារបស់អតីតព្រះជាយានចុងពិតជាធំធេងអស្ចារ្យអតីតព្រះជាហានក៏មិនអាចប្រៀបស្មើបានដែរទូបង្គំគិតថាគ្មានអតីតព្រះជាអង្គណាអាចប្រៀបស្មើនឹងអតីតព្រះជាយានចុងបានទេចំណែកស៊ូស៊ឺបំបត្តិគិតគូពីបញ្ហានេះផ្ចៅពាក្យជាច្រើនប៉ះពាល់ដល់អតីតព្រះជាចំណងជើងបែបនេះយកមកធ្វើជាកម្មវិធីប្រឡងមានកម្រិតអាក្រក់បានបង្ហាញយ៉ាងច្បាស់ដែរចាំការទេដាក់ទោសសូសាទៅមិនបានទេមុនសរសេរសារមួយច្បាប់សួរឲ្យបានច្បាស់លាស់សិនទៅសូស៊ឺលីវជឺប្តឹងលោកនោះបានន័យថាអត់ឬបែជាបកឬអ្វីដែលខ្ញុំរើសសម្រាប់ប្រឡងតាមមានអ្វីខុសទៅមិនគួរចេះតែនិយាយទេអតីតប្រជាហានមានវិធីគ្រប់កងកាំងយល្អតាមមហាសង្ឃយើងមានទេឆាប់សរសេរថ្វាយព្រះមហាក្សត្រយ៉ាងនេះទៅដើម្បីតវ៉ាជាមួយនឹងលីវខ្ញុំប្រកាសជាសរសេរពួកយើងត្រូវតែគិតពិចារណាឲ្យបានច្បាស់លាស់មិនឲ្យមានការឆ្លោះត្រួតទៀតទេអូខ្ញុំក៏យល់ចិត្តដែរស៊ូស៊ឺជ្រើសរើសចំណងជើងបែបនេះសម្រាប់ប្រឡងគឺព្រោះតែចង់ដឹកចម្លើយរបស់សិស្សចូលរួមប្រឡងនោះមានទស្សនៈយ៉ាងណាតែមិនមែនបានន័យថាប្រៀបធៀបជាមួយព្រះរាជាចុងចិនអន់ជើងព្រះរាជាហានវិនម្យ៉ាងទៀតមន្ត្រីរាជការពិនិត្យការងារត្រូវគោរពតាមច្បាប់មិនគួរយកសិទ្ធិរបស់ខ្លួនទៅធ្វើអ្វីដើម្បីសងសឹកឬបន្តខ្លួនមានខ្លះនិយាយថាស៊ូស៊ឺធ្លាប់បញ្ឆោតឈិនអ៊ីចំដែកលីវអ៊ីនិងឈិនអ៊ីជាមិត្តល្អដូចគ្នាហេតុនេះហើយក៏ប្រើវិធីសងសឹកចោទទៅលើស៊ូស៊ឺស៊ូស៊ឺមានទោសព្រោះតែរឿងនេះបើរឿងនេះទុកជាការប្រមាថឬវាយប្រហារបបែកផ្ទៃក្នុងដល់ពេលនោះការប្រជែងបាក់ឆ្វេងស្ដាប់នឹងមានទំនាស់លោកម្ចាស់វ៉ានមានពាក្យខ្លះថាលោកជាមនុស្សបាក់ស៊ូតើលោកយល់យ៉ាងម៉េចដែរក្រាបទូលព្រះមហាក្សត្រយ៉ាងនេះទូបង្គំក៏លើដែរទូបង្គំយល់មនុស្សទៅជាមួយមនុស្សសំខាន់គឺនិយាយត្រូវគ្នាមនុស្សអាក្រក់មានបាក់មានពួកគឺដើម្បីរឿងផ្ទាល់ខ្លួនតែមនុស្សល្អមានបាក់មានពួកគឺដើម្បីរាជការសម័យកាលយានចុងទូបង្គំនៅបងប្អូនស៊ូស៊ឺព្រមទាំងលោកម្ចាស់វ៉ាន់ចិនមានការតាក់ទងញឹកញាប់ក៏ពិតមែនប៉ុន្តែគ្មានណាចោទថាយើងជាបាក់ពួកទេតែ30ឆ្នាំក្រោយមកមានខ្លះក៏ទុកថាយើងជាបាក់ស៊ូតែមួយចំដែកស៊ូស៊ឺមានកូនសិស្ស4នាក់តែជាមួយនឹងមីហ្វូនិងលីឡុងមានវ៉ាងកុងវ៉ាងសានមានការទំនាក់ទំនងញឹកញាប់ដែរជាមិត្តល្អដូចគ្នាក៏คล้ายទៅជារឿងល្អសម្រាប់រាជការយើងរៀនសូត្រតាមមនុស្សទាំងនេះមិនមែនជាបាក់ស៊ូឯណាការចោទទាំងនេះมันអាចយកជាការពិតបានបើមានបាក់ពួកត្រូវដោះស្រាយយ៉ាងណាមនុស្សម្នាក់ៗជាមិនផុតត្រូវតែគិតដល់ខ្លួនឯងបើគ្មានពួកទេហើយក៏គ្មានបាក់ដែររឿងនេះយើងយល់ហើយលោកទៅវិញចោះទទួលព្រះរាជបញ្ជាអនុញ្ញាតឲ្យលោកម្ចាស់លីចូលគាល់លោកអបរាជលីចូលគាល់សូមថ្វាយបង្គំព្រះមហាសិទ្ធិយានីតំណែងជាមន្ត្រីសំណាក់កណ្ដាលយូរឆ្នាំហើយមិនទាន់បំពេញកិច្ចការអ្វីឡើយយើងនៅចាំលោកម្ចាស់ចិនអាចទទួលកិច្ចការនេះបានលីតាហ្វាងជាមនុស្សស្មោះត្រង់អាចទទួលកិច្ចការនេះបានមន្ត្រីសំណាក់កណ្ដាលនេះត្រូវមានមនុស្ស2នាក់វាសំជាបើត្រូវតែងតាំងម្នាក់ទៀតមន្ត្រីលាវជឺអាចទទួលកិច្ចការនេះបានក្របទូលហ៎ហេតុអីស៊ូស៊ឺមិនបានព្រះមហាសិទ្ធិយ៉ាននេះព្រះអង្គស៊ូស៊ឺមិនមែនថាមិនបានទេទូបង្គំយល់ថាស៊ូស៊ឺទទួលតំណែងជាមន្ត្រីទី1គឺគ្រប់គ្រាន់ពេកទៅហើយក្របទូលបើអញ្ចឹងហេតុអីមិនរុញស៊ូស៊ឺបើជាជំរុញលាវជឺទៅវិញស៊ូស៊ឺអាកាត់រឿងច្បាស់លាស់តែសម្ដីធ្វើឲ្យមនុស្សមានការថ្នាំងថ្នាក់ច្រើនលាវជឺសម្រាប់កិច្ចការបានឆាប់សម្ដីមិនមានការថ្នាំងថ្នាក់
ស៊ូស៊ឺមានស្នាដៃច្បាស់លាស់តែចូលចិត្តដល់លេខកំសាន្តមើលទេសភាពលាវជឿធ្វើការងារនឹងណូការរស់នៅត្រឹមត្រូវមិនប្រទេសផ្ដាស់ស៊ូស៊ឺដឹងខុសដឹងត្រូវតែមានចិត្តត្រង់ពេកលាវជឿធ្វើការទន់ភ្លន់មិនមានចិត្តឆេវឆាវក្រាបទូលមន្ត្រីសំណាក់កណ្ដាលគឺជាមន្ត្រីឆ្វេងស្ដាំរបស់លោកអបរាជក្នុងនាមលោកជាអបរាជយល់ដូច្នេះយើងក៏អនុញ្ញាតតាមនឹងព្រះមហាសត្យានីមានព្រះបញ្ញាញាណមនុស្សស្មានថាស៊ឺម៉ាកងគឺជាមនុស្សអាយុខ្លីយ៉ាងនេះសោះឋានៈមន្ត្រីរាជធានីរបស់យើងនេះប្រហែលជាមិនយូរទេស៊ូឈើហើយនឹងហានជូអ៊ីនាំគ្នាមកធ្វើការប្តឹងប្តល់ថាយើងកុហកដើម្បីស្នាត់ដីព្រះមហាសត្យានីក៏ទម្លាក់យើងឲ្យទៅធ្វើជាចៅហ្វាយស្រុកនៃស្រុកចិនទីងរាជធានីពិតជាគ្មានកន្លែងសម្រាប់បងប្អូនយើងហើយមែនទេគេថា10ឆ្នាំគេ10ឆ្នាំយើងអ្នកណាចាច់អ្នកណាឈ្នះមិនទាន់ដឹងនៅឡើយទេអញ្ចឹងលោកបងបានន័យថាឲ្យពួកគេប្រជែងគ្នាចុះយើងទាំងពីរអ្នកនៅក្មេងណាស់ឲ្យតែរសារព្រៃបានគង់វងខ្លាចអីខ្វះអស់ដុតព្រះមហាសត្យានីមានប្រជជនជាង60ព្រះវស្សាទៅហើយហើយព្រះសុខភាពក៏មិនសូវល្អនៅពេលដែលព្រះអង្គឡើងគ្រងរាជហេបើជាងអ្វីអ្វីមិនទាន់ដឹងនៅឡើយទេសូមក្រាបថ្វាយបង្គំព្រះមហាសត្យានីក្រោកឡើងមកអូព្រះគុណព្រះមហាសត្យានីពួកលាវជឺប្តឹងស៊ូស៊ឺរៀបចំចំណងជើងប្រឡងគឺជាការសោកចំអកដុតប្រជាធ្វើអញ្ចឹងតាសំទេទូលបង្គំមិនហ៊ាននិយាយប្តេះប្តាសទេក្នុងនាមជាមន្ត្រីជាន់ខ្ពស់រឿងអីមិនព្រមនិយាយក្រាបទូលព្រះមហាសត្យានីស៊ូស៊ឺចេញចំណងជើងមិនមែនជាការប្រមាថដល់អតីតព្រះមហាក្សត្រទេក៏ប៉ុន្តែសិស្សដែលចូលរួមនៅក្នុងការប្រឡងគេបញ្ចេញយោបល់ខ្លះខ្លះជាហេតុបណ្ដាលធ្វើឲ្យមានការប៉ះពាល់គឺជារឿងជាមិនផុតទេក្រាបទូលប៉ុន្តែមនុស្សមួយចំនួននិយាយថាបើមិនពមានស៊ូស៊ឺទេពួកគេសុំឈប់ពីដំណែងសូមព្រះមហាសត្យានីចេញពីបញ្ជាពួកគេបន្តកាងារតទៅទៀតអ្វីដែលលោកនិយាយក៏ជាបំណងរបស់យើងដែរប៉ុន្តែយើងក្រែងពួកគេបន្តកាងារប្រហែលជានាំមកនៅរឿងបកប្រឆាំងទៅវិញទៅមកព្រះមហាសត្យានីឪពុកទូបង្គំធ្លាប់ទូមានទូបង្គំមួយអូលោកនិយាយទៅមើលចិញ្ចឹមឆ្មាហើយនឹងឆ្កែមួយការពីផ្ទះមួយចាប់កណ្ដុលធ្វើឲ្យបាត់ថាមានការឆ្លោះគ្នាប៉ុន្តែมันអាចចោលមួយណាបានឡើយក្នុងនាមជាមន្ត្រីជាន់ខ្ពស់ហេតុអីលោកឧទាហរណ៍បែបនេះបែបនោះប្រៀបធៀបទៅវិញយើងមិនដែរយកមន្ត្រីរាជការប្រៀបដូចសត្វនោះទេយើងស្រឡាញ់ពួកគេដូចជាកូនរបស់ខ្លួនឯងម្យ៉ាងទៀតរបៀបប្រឆាំងគ្នារវាងឆ្មានិងសត្វឆ្កែបែបនេះយើងមិនដែរប្រើទេឯងដឹងទេយើងត្រូវការមន្ត្រីចិត្តមួយថ្លើមមួយរួមសុខរួមទុក្ខជាមួយគ្នាទើបវាល្អទូលបង្គំខុសហើយទូលបង្គំក៏មានចិត្តអញ្ចឹងដែរក្របទូលយើងគិតដល់ពួកគេម្នាក់ម្នាក់ចង់បានតំណែងជាលោកឧបរាជពួកគេខ្លាចក្រែងស៊ូស៊ឺជាអ្នកទទួលតំណែងនេះទេដឹងព្រះមហាសត្យានីមានព្រះបញ្ញាញាណអាយ៉ាមិនគួរប្រហែលយ៉ាងនេះទេមិនគួរប្រហែលយ៉ាងនេះទេលោកបោកដឹកទីលោកម្ចាស់លីសុំឈប់បដកហើយបដកទីបដកនេះ
ប្រហែលជាមានព្រះអនុញ្ញាតហើយតើអ្នកណាជាអបរាជទៅនៅចំពោះមុខមានលីតាហ្វាងនិងហ្វាងឈុនយិនហើយចាលោកហឺចំដែរខ្ញុំត្រូវគេចោទថាជាមេបកប្រឆាំងមួយរឿងអីឲ្យខ្ញុំទទួលដំណែងនេះបើយ៉ាងទៀតបើយើងធ្វើយ៉ាងនេះប្រកាសជានាំមកនៅការប្រឆាំងនិងការទាស់ទែងគ្នាម្ល៉េះហើយមនុស្សនៅម្ខាងផ្សេងដូចជាលីតាហ្វាងហ្វាងឈុនយិនក៏ខ្លាចទៅជាមនុស្សត្រៀមសម្រាប់ទទួលដំណែងនេះព្រះអង្គថ្ងៃនេះរៀនអត្តបទផ្សេងលោកគ្រូយាយជា5ហាក់សាប់ទេក្រាបទូលអញ្ចឹង5ហាក់សាប់យ៉ាងនេះជាមន្ត្រីអញ្ចឹងឲ្យយើងធ្វើអ្វីតាមត្រង់មែនទេអូព្រះអង្គព្រះអង្គដឹកនាំមន្ត្រីព្រះមហាក្សត្រគឺជាអ្នកណែនាំមន្ត្រីឪពុកគឺជាអ្នកដែលត្រូវណែនាំកូនមន្ត្រីត្រូវតែស្ដាប់តាមព្រះមហាក្សត្រកូនត្រូវតែស្ដាប់តាមឪពុកបាទព្រះមហាក្សត្រយ៉ាងនេះជាមន្ត្រីយើងជាព្រះមហាក្សត្រមិនក៏យើងត្រូវស្ដាប់តាមព្រះមហាក្សត្រយ៉ាងនេះដែរព្រះអង្គព្រះមហាក្សត្រយ៉ាងនេះសួរសួរសំជួលគាត់តាមរាជបញ្ជាសូមក្រាបថ្វាយបង្គំព្រះអង្គសូមក្រាបថ្វាយបង្គំព្រះមហាសត្យានីក្រោកឡើងមកអរប្រគុណព្រះមហាសត្យានីលោកវៃជៀនប្រទានកន្លែងអង្គុយទៅស៊ូស៊ូក្រាបទូលអរប្រគុណព្រះមហាសត្យានីកាលឆ្នាំទៅលោកមានឋានៈជាមន្ត្រីអ្វីក្រាបទូលព្រះមហាសត្យានីឆ្នាំទៅទូបង្គំជាមន្ត្រីត្រៀមនៅស្រុកយូជើចូលឥឡូវនេះឥឡូវគឺជាមន្ត្រីសំណាក់ហានលីងហេតុអីបានជាលោកឡើងឋានៈលឿនខ្លាំងម្ល៉េះអោះនោះមកពីមានការប្រទានពីព្រះមហាសត្យានីនឹងព្រះអង្គមិនមែនរឿងនេះគ្មានតាក់ទងនឹងព្រះអង្គទេបើអញ្ចឹងប្រហែលជាអស់លោកមន្ត្រីជាអ្នកធានាមិនមែនទេទូលបង្គំមិនពូកែតែទូលបង្គំមិនត្រូវការឋានៈបុណ្យស័ក្តិតាមខ្សែរយៈទេយើងចង់ប្រាប់លោកយូហើយនេះគឺជាព្រះរាជបណ្ដាំរបស់អតីតព្រះរាជាសិនចុងអតីតព្រះរាជាសិនចុងពេលដែលអានកំណាព្យរបស់លោកតែតមានបន្ទូលថាទេពកសលរបស់លោកអស្ចារ្យណាស់ប៉ុន្តែនៅមិនទាន់តែងតាំងលោកនៅឡើយទេមកណែមកលោកម្ចាស់សួរលោកមើលមើលតានេះជាអ្វីធូបការចំណាំប្រជជនកាលនោះអតីតប្រជាឲ្យទូមង្គមនិងប្រតិទិបតីជាអ្នកទូពិនិត្យកិច្ចការនេះពិតមែនហើយនេះជាវត្ថុដែលអតីតប្រជាសិនចុងសពតីជាទីបំផុតមុននឹងសោយទីបង្គត់ត្រង់ផ្ដាំយើងឲ្យប្រទានទៅលោកប្រជាសិនចុងមានបន្ទូលថាឲ្យតែលោកជួបការលំបាកអ្វីគឺមកពីមន្ត្រីជាច្រើនចំណែកនេះជាវត្ថុទិព្វរបស់ជាតិទូមង្គមមិនហ៊ានរក្សាទុកទេលោកមន្ត្រីប្រឆាំងនឹងព្រះរាជបញ្ជាទេអតីតព្រះរាជាសិនចុងប្រទានរបស់មានតម្លៃទៅលោកហើយក៏ធ្លាប់មានព្រះរាជកិច្ចដ៏សំខាន់ឲ្យទៅលោកដែរអាចទុកថាអនាគតនៃមហាសង្ឃគឺពឹងពាក់ទៅលើលោកហើយលោកដឹងទេចៅប្រុសThank you.
ព្រះមហាសត្យានីលោកម្ចាស់សូមថ្ងៃក្រោយលោកគឺជាគ្រូរបស់ព្រះអង្គហើយលោកគ្រូសូព្រះអង្គកុំធ្វើបាបទុំមកគុំអីសូមព្រះអង្គស្ដេចយើងក្រាបឡើងលោកម្ចាស់សូក្រោកឡើងមកក្រាបទូលព្រះអង្គពេលនេះនៅក្មេងអត់ដឹងអីទេចំណែកយើងចាស់ហើយមហាសង្ឃឋិតក្នុងសភាពគ្រោះថ្នាក់ព្រះអង្គថ្វាយបង្គំលោកគឺជាតំណាងឲ្យមហាសង្ឃហើយលោកទទួលការគោរពពីព្រះអង្គទៅថ្វាយបង្គំលោកគឺអនាគតរបស់មហាសង្ឃពឹងពាក់ទៅលើលោកសូមឲ្យលោកប្រឹងប្រែងជួយដល់ព្រះអង្គទូលបង្គំនឹងប្រឹងឲ្យអស់ពីកម្លាំងកាយចិត្តដើម្បីសម្រេចកិច្ចការឲ្យបានសេនាអញ្ជើញលោកម្ចាស់ស៊ូទៅកាន់សំណាក់ទៅសុជាអបងប្រុសបងប្រុសកំពុងតែគិតអីគឺនឹកដល់អតីតប្រជាអង្គុយចុះទៅមិនក៏ស្រាប់តែនឹកឃើញអតីតប្រជាម្សិលមិញព្រះមហាសន្យានេះមានសម្បត្តិថាយើងឡើងឋានៈបុណ្យស័ក្តិគឺជាការកំណត់របស់អតីតប្រជាថែមទាំងប្រាប់យើងថាពេលដែលអតីតប្រជាអានអត្តបទរបស់យើងតែងតែសរសើរថាមានទេពកោសលអស្ចារ្យត្រង់ឲ្យយើងខិតខំរៀនតទៅទៀតពេលជិះនណាក៏បញ្ជាសៀងវិជិនដកទៀនផ្កាឈូកមាសជូនដំណើរយើងទៅកាន់សំណាក់ហាន់លីងទៀតផងការពិតគឺអញ្ចឹងបងប្រុសតាមខ្ញុំដឹងការពីសម័យរាជវង្សថាងលោកម្ចាស់លីងអ៊ូថាវដែលប្រចាំនៅសំណាក់ហាន់លីងព្រះជាថាងក៏ធ្លាប់ឲ្យគេយកទៀនមាសផ្កាឈូកជូនដំណើរគាត់ទៅកាន់សំណាក់វិញក្រោយមក200ឆ្នាំប្លាយគ្មាននរណាទទួលនៅកម្ពុជាកិត្តិយសនេះទេបងប្រុសគឺជាអ្នកទី2ត្រូវហើយនៅឃើញដល់អតីតព្រះមហាក្សត្រនិងព្រះមហាសត្យានីមានប្រគុណធំធេងយ៉ាងនេះទូសាប់ក៏មិនដឹងថាត្រូវសងគុណយ៉ាងណាដែរនេះជាការពិតហើយក៏ប៉ុន្តែពេលនេះលីតាហ្វាននិងហ្វាងឈុនយិនទាំងពីរមានឋានៈជាឧបរាជឆ្វេងស្ដាំលីជីជាមន្ត្រីសំណាក់ឋានៈកណ្ដាលព្រះមហាក្សត្រយ៉ាងនេះបែរជាយករឿងអតីតកាលរបស់ដុតព្រះជាប្រាប់ទៅបងហើយបញ្ជាឲ្យបងធ្វើជាគ្រូរបស់ព្រះមហាក្សត្រទៀតនេះគ្រាន់តែជាការលើកទឹកចិត្តប៉ុណ្ណោះទីដឹងនេះជាអ្វីដែលព្រះមហាក្សត្រយ៉ាងនេះកំពុងតែមានព្រះតម្រិះហើយនេះហើយបងមិនហ៊ានធ្វើការសន្និដ្ឋានប្រទេសប្រាសទេប៉ុន្តែបងមិនចូលចិត្តធ្វើការនៅក្នុងរាជការព្រះមហាសត្យានីក៏ទ្រង់ជ្រាបដែរលាវជឿគេមិនយល់ចិត្តបងប្រៀបដូចជាសត្វទីតូចដែលខ្លាចសត្វហង្សដណ្ដើមយកចំណីរបស់វាទៅបានអញ្ចឹងការដណ្ដើមបនស័កគឺប្រៀបដូចជាសត្វសាហាវដណ្ដើមចំណីអញ្ចឹងបងប្រុសចំពោះលោកម្ចាស់លីលោកម្ចាស់ហ្វាងនឹងទទួលតំណែងជាលោកអបរាជបងយល់យ៉ាងម៉េចដែរលាវជឿចូលចិត្តចងក្រងជាបពុះមិនអាចយកមកប្រាប់បានទេចំណែកយើងមិនចង់ទទួលតំណែងនេះបើយើងទទួលតំណែងជាអបរាជបពុះទាំងពីរមិនបន្ទូដែរយើងទេដល់ពេលនោះបាក់ទាំងពីរប្រជែងគ្នាកាងងារនឹងគ្មានអ្នកណាធ្វើដើម្បីអនាគតមហាសង្ឃបងគិតថាកុំអាចទទួលតំណែងនេះអីសុជាអាយនិយាយទៅមើលអ្វីទៅអាក្រក់បំផុតនោះអាក្រក់បំផុតមនុស្សដែលអាក្រក់បំផុតមើលពីក្រៅទៅស្មោះត្រង់ណាស់ដូចជីវ៉ាងម៉ាយ៉ាងអញ្ចឹងបើអញ្ចឹងតើអ្វីទៅជារឿងថោកទាបបំផុតនោះដឹងថាថោកទាបតែមិនទុកជារឿងថោកទាបមិនត្រូវទេដឹងហើយថាថោកទាបប៉ុន្តែនៅតែថោកទាបតទៅទៀតថោកទាបតទៅទៀតហ៎ឲ្យមនុស្សគ្រប់គ្នារៀនសូត្រពីរបៀបថោកទាបដូចជាលាវជឺហើយនៅវ៉ាន់ជិនសូវជាដើមតែពួកគេមិនទុកនេះជារឿងថោកទាបដោយសារតែគេមិនទុកថាជារឿងថោកទាបហើយនេះហើយបានជាពួកគេប្រព្រឹត្តអំពើថោកទាបយ៉ាងនេះម្នាក់ៗថាខ្លួនឯងរៀនត្រឹកស្ដីខុងជឺប៉ុន្តែប្រព្រឹត្តអំពើថោកទាប
មនុស្សតូចតាចប្រព្រឹត្តអំពើថោកទាបគ្រាន់តែធ្វើបាបអ្នកជិតខាងតែប៉ុណ្ណោះតែបើសិនជាអ្នកប្រាជ្ញប្រព្រឹត្តនៅអំពើថោកទាបគឺជាការធ្វើបាបប្រជារាស្ត្រគឺអាក្រក់ជាទីបំផុតមែនហើយមែនហើយអ្វីដែលបងនិយាយពិតជាត្រឹមត្រូវណាស់មួយរសារគេឈ្មោះនៅក្នុងប្រវត្តិសាស្ត្រមួយទៀតគឺស្អុយឈ្មោះនៅក្នុងប្រវត្តិសាស្ត្រឲ្យតែល្បីឈ្មោះមិនខ្វល់ថាល្អឬអាក្រក់ចិត្តមនុស្សលោកគឺស្មានមិនត្រូវតាមមើលអំពើអាក្រក់ទាំងនេះថ្ងៃក្រោយមិនចេះខ្វះទេលោកក្រសោជាមានសំណួរមួយអោះសួរមកចុះមានពាក្យមួយគេថាព្រះមហាក្សត្រនិងមន្ត្រីឪពុកនិងកូនតែយើងជាព្រះមហាក្សត្រទេជាការពិតណាស់គឺជាព្រះមហាក្សត្រអញ្ចឹងមន្ត្រីធ្វើយ៉ាងណាចំពោះព្រះមហាក្សត្រស្មោះត្រង់មិនងាយទេស្មោះចំពោះព្រះមហាក្សត្រឆ្លាញ់ប្រជារាស្ត្រជាទូនីតិរបស់មន្ត្រីព្រះមហាក្សត្រយ៉ាងនេះជាមន្ត្រីទេព្រះមហាសត្យានេះជាព្រះមេដាហើយក៏ជាព្រះមហាក្សត្រដែរខុសហើយក្នុងលោកគ្មានព្រះអាទិត្យពីរទេក្នុងលោកគ្មានព្រះអាទិត្យពីរតែមានព្រះមហាក្សត្រពីរអញ្ចឹងយើងដូចជាមិនយល់បាទព្រះមហាសត្យានេះគឺជាមន្ត្រីពេលអតីតប្រជានៅរស់ហើយបានជាថ្វាយបង្គំព្រះមហាសត្យានេះទាំងព្រឹកទាំងល្ងាចយ៉ាងនេះខុសជានិយាយថារៀបចំគ្រួសារល្អគ្រប់គ្រងរាជការល្អបានន័យថាគ្រប់គ្រងគ្រួសារគឺជារឿងចាំបាច់ដូច្នេះហើយព្រះអង្គគឺជាព្រះនតារបស់ព្រះមហាសត្យានីបន្តមកគឺព្រះមហាក្សត្របន្តមកគឺព្រះមហាសត្យានីតែមានអតីតព្រះមហាក្សត្រនិងព្រះមហាក្សត្រមកពីណាទៀតតែយើងជាព្រះមហាក្សត្រទាំងមូលពីមុនក៏ធ្លាប់មានព្រះមហាក្សត្រយ៉ាងនេះតែអ្វីអ្វីគឺស្រេចទៅលើអតីតព្រះរាជាជាអ្នកអាកអតីតព្រះរាជាពីរាជាទៅជាមហាក្សត្រពេលឡើងគ្រងរាជគឺគ្រប់គ្រងការងាររាជការពេលនេះព្រះអង្គនៅក្មេងមិនទាន់មានសមត្ថភាពគ្រប់គ្រាន់អតីតព្រះរាជាមុនពេលដែលសោយទីវង្គត់បានពឹងព្រះមហាសត្យានីឲ្យជួយដល់ព្រះអង្គគ្រប់គ្រងការងាររហូតដល់ព្រះអង្គមានបញ្ជនគ្រប់គ្រាន់ដែលអាចគ្រប់គ្រងរាជការដោយអង្គឯងបានការពិតគឺអញ្ចឹងព្រះអង្គសូមព្រះអង្គកុំមានការបន្ទោសឲ្យសោះព្រះមហាសត្យានីមានបញ្ជនកាន់តែច្រើនហើយស្មានថាទ្រង់មិនចង់សំងំនៅក្នុងព្រះដំណាក់ឬមួយយ៉ាងណាការពិតព្រះមហាសត្យានីកំពុងតែខ្វល់ខ្វាយពីការជួយដល់ព្រះអង្គទទួលខុសត្រូវមហាសង្ឃនៅពេលដែលព្រះអង្គមានសមត្ថភាពគ្រប់គ្រងរាជការទាំងមូលបានហើយព្រះមហាសត្យានីក៏មិនចាំបាច់ហត់នឿយទាំងយប់ទាំងថ្ងៃយ៉ាងនេះដែរសម្រាប់នោះមានសមត្ថភាពហេតុអីធ្វើអត់បានសាស្ត្រដែលទូបង្គំសរសេរថ្វាយព្រះអង្គនោះតើព្រះអង្គមានយល់ពីអត្ថន័យរបស់វាទេតែយើងមានមន្ត្រីចេះចាំជួយដោះស្រាយបើធ្វើអញ្ចឹងទឹកដីនឹងខ្លាញ់ទៅជារបស់មហាមន្ត្រីទាំងនោះបើមន្ត្រីអាក្រក់ធ្វើឲ្យវិនិច្ឆ័យតើមហាសង្ឃយើងថែរក្សាយ៉ាងណាទៅជ្រើសរើសមន្ត្រីល្អអ្វីទៅមន្ត្រីល្អអ្វីទៅមន្ត្រីអាក្រក់តើព្រះអង្គអាចធ្វើការបែងចែកច្បាស់ទេយើងយល់ហើយព្រះអង្គហើយអ្វីបានជាព្រះមហាក្សត្រទាំងឡាយតែងតែហៅអង្គឯងថាយើងអូអត់យល់ដែរសូមលោកគ្រូជួយបញ្យល់សម័យរាជវង្សឈិញព្រះរាជាតែងតែហៅអង្គឯងថាខ្លួនយើងបានន័យថាខ្លួនឯងជាអ្នកធ្វើអ្វីតាមចិត្តធ្វើតាមការនឹកឃើញរបស់ខ្លួនឯងក្នុងនាមជាមហាក្សត្រត្រូវតែប្រឹងប្រែងដល់ខ្លួនឯងដឹកនាំមន្ត្រីរាជការទីបំផុតគឺនៅតែខ្លួនឯងម្នាក់ឯងបងប្អូនសាញ់ញាតិត្រូវតែឆ្ងាយពីខ្លួនហើយនេះហើយបានជាប្រាពាក្យថាយើងដើម្បីរំលឹកខ្លួនឯងកុំឲ្យមានការថ្នាក់ថ្លួយហើយនេះហើយព្រះរាជឈិញក៏ប្រាពាក្យថាយើងជំនួសខ្ញុំតាំងពីពេលនោះមកមហាក្សត្រទីមួយចំនួនទៅមួយចំនួនក៏ប្រាពាក្យថាយើងបានន័យថាឯកោម្នាក់ឯងអូការពិតគឺអញ្ចឹងស៊ូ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 អ្នកនាំសារមហាលាវឈ្មោះយាកលីយិនមកដល់រាជធានីហើយពិតជាអញ្ចឹងមែនណា
គេគឺជាគ្រូបកាយនៅមហាលាវជាជើងអាចរៀនសូត្រនៅមហាលាវដែរការយល់ដឹងធំទូលំទូលាយតែចរិតអន់អំនួតខ្លាំងណាស់មានអីអស់ចាំទៅអ្នកដែលបោមិនមែនធម្មតាទេយើងឮថាគេមកលើកនេះគឺព្រោះតែចង់ឲ្យមហាសុងយើងពិបាកកន្លងមកគេធ្វើយើងពិបាកតិចណាស់ទៅស៊ូស៊ឺអោះលោកអបរាជអូលោកម្ចាស់កណ្ដៅទីនេះដែរលោកម្ចាស់មកកាន់សំណាក់ហានលីងមានកិច្ចការអ្វីចង់ណែនាំមែនទេអេយើងមិនធៀបទេយើងមកគឺព្រោះតែចង់ជឿឯងដឹងណាស់ហេតុនេះបានជិញ្ជិញខ្ញុំមហាអ្នកប្រាជ្ញាលីយាននៃមហាលាបានមកដល់ហើយម្នាក់នេះរៀនសូត្រជ្រៅជ្រះដាស់គេជាអ្នកបង្ហាត់បង្រៀនព្រះរាជាមហាលាវគេមកលើកនេះចុចឈ្មោះថាចង់ជួបឯងអូមិនប្រតិដឹងគេមកតែត្រៀមខ្លួនរួចហើយប្រហែលជាមានបញ្ហាស្មុគស្មាញចង់សួរឯងយើងបានសួរមនុស្សជាច្រើនគ្មានណាហ៊ានទៅទីហើយនេះហើយមកជឿឯងឲ្យចេញមុខប្រកាសថាខ្ញុំអាចឆ្លើយរួចហើយមែនទេបើសិនជាឯងឆ្លើយមិនរួចតើមហាសុងមានណាអាចឆ្លើយរួចនោះហេលោកម្ចាស់សរសើរខ្ញុំពេកហើយបើអញ្ចឹងខ្ញុំនឹងរួមដំណើរជាមួយលោកអបរាជដើម្បីទៅជួបនឹងយក្សលីយានខ្ញុំក៏ចង់ដឹងថាកម្ពុជាអ្នកប្រាជ្ញមហាលាវគឺយ៉ាងណាដែរលោកអបរាជអាយ៉ាស៊ូស៊ឺថ្ងៃនេះយើងសង្ឃឹមលើលោកហើយអត់សុំជឿលោកម្ចាស់កុំលេងសើចការពិតខ្ញុំគ្រាន់តែមកចូលរួមកម្មវិធីដូចជាអស់លោកទាំងឡាយដែរនេះមិនមែនជាកម្មវិធីតូចតាចទេគឺជារឿងបុកមាត់របស់មហាសុងបើមិនចឹងគេនឹងសើចមហាសុងថាគ្មានអ្នកចេះណាអេយើងកុំតែខ្វល់អីពីព្រោះថាអ្នកដែលនៅទីនោះសតតែជាមនុស្សក្រំដាល់ដែរអេមិនបាត់ជានិយាយយ៉ាងនេះកុំទុកថានេះជាការលេងសើចអសោះណាសួស្តីអស់លោកសួស្តីសួស្តីថ្ងៃនេះមានឋានៈជាមន្ត្រីសម្ដាក់ឃ្លាំងប្រាក់មានអារម្មណ៍យ៉ាងណាដែរលោកម្ចាស់ហ្វានថ្ងៃក្រោយសូមលោកម្ចាស់ជួយណែនាំបន្ថែមទៀតស៊ូឈើឯងពូកែកាត់កាប់ប្រាក់កាក់ម្លោះហើយយើងក៏មិនហ៊ានណែនាំច្រើនដែរប៉ុន្តែឯងនឹងទេមន្ត្រីជាន់ខ្ពស់ក្នុងសម្ដាក់ឃ្លាំងប្រាក់នោះគឺហានចុងយានជាអ្នកកាន់កាប់បន្តអោះខ្ញុំបានជួបលោកម្ចាស់ហានរួចហើយគាត់សំជាមន្ត្រីជាន់ចាស់ម្នាក់មែននោះគឺមកពីខ្ញុំជាអ្នកសំណពោទៅព្រះមហាក្សត្រយ៉ាងនេះដែរពេលដែលឃើញឯងមានលទ្ធភាពល្អយ៉ាងនេះលោកម្ចាស់ហាក៏សុំតែងតាំងដល់ឯងតែម្ដងបងប្រុសបងប្រុសកំពុងតែនិយាយជាមួយលោកម្ចាស់ទាំងពីរពីអ្វីខ្លះពេលដែលលោកអបរាជនៅទីនេះបងមិនហ៊ាននិយាយអ្វីច្រើនទេស៊ូឈើពួកយើងនិយាយពីយាកលីយានម្នាក់នេះគឺជាអ្នកប្រាជ្ញដ៏ធំនៅមហាលាវគួរដោះស្រាយយ៉ាងណាយើងចាំតែមើលស៊ូស៊ឺទីមិនកើតទេមិនកើតទេមហាអ្នកប្រាជ្ញយាកលីយានមហាលាវមកដល់ហើយសុំជួយអជួយសូមស្វាគមន៍លោកយាកលីយានសូមស្វាគមន៍លោកម្ចាស់លីយីម្នាក់នេះគឺលោកអបរាជទី1លោកម្ចាស់លីអូសូមអរគុណហើយដែលលោកអបរាជទទួលស្វាគមន៍ធម្មតាទេធម្មតាទេម្នាក់នេះគឺលោកអបរាជខាងស្ដាំសូមអរគុណលោកអបរាជលោកធ្វើដំណើរយ៉ាងឆ្ងាយប្រកាសជានឿយហត់ណាស់លោកម្ចាស់ធ្លាប់មានគេឈ្មោះល្បីល្បាញនៅមហាលាវអ្នកណាក៏គេស្គាល់ដែរអូអរគុណអរគុណម្នាក់នេះជាមន្ត្រីប្រចាំនៅសំណាក់ហានលីងមហាសុងលោកម្ចាស់ស៊ូស៊ឺសួស្តីលោកម្ចាស់ធ្លាប់លឺឈ្មោះរបស់លោកស៊ូយូហើយថ្ងៃនេះខ្ញុំមានទូនីតិជាអ្នកនាំសារសូមលោកជួយណែនាំផងកេរ្តិ៍ឈ្មោះរបស់លោកម្ចាស់មិនធម្មតាទេសូមលោកម្ចាស់កុំសាច្មោះខ្ញុំអីលោកស៊ូល្បីល្បាញគ្រប់ទិសទីខ្ញុំពិតជាបានធ្លាប់លឺមែនប៉ុន្តែមានរឿងមួយចង់សួរបើសិនជាបកស្រាយមិនចេញទេពិធីជប់លៀងមហាសុងហូបទៅក៏វាគ្មានរសជាតិដែរ
គំនិតយល់ដឹងនៃមហាសង្ឃគឺមានភាពទូលំទូលាយណាស់ហើយអ្នកចេះដឹងក៏មានច្រើនខ្ញុំគ្រាន់តែចេះដឹងបន្តិចបន្តួចទោះជាខ្ញុំមិនអាចឆ្លើយរួចក៏មហាសង្ឃរបស់យើងនៅតែមានរសជាតិឈ្ងុយឆ្ងាញ់ដែរលោកស៊ូមឹងជឺតែសរសើរខុងជឺហើយនិយាយថាទន្លេធំទូលំទូលាយគ្មានទាស់ត្រង់ណាពន្លឺសូរិយាបញ្ចេញរស្មីក្តៅខ្លាំងខ្លាមិនអាចទ្រាំទ្របានជាពិសេសគឺរដូវក្តៅពន្លឺសូរិយាក្តៅស្ទើរលាយទៅហើយហេតុអីបានជាមឹកជឺមិនយកពន្លឺព្រះអាទិត្យសរសើរខុងជឺទៅវិញពីព្រោះជាទូទៅគេប្រើកំពីចលនាពន្លឺចំណែកមឹងជឺគឺប្រើកំពីចូលីដូច្នេះហើយកម្ដៅថ្ងៃដែលមឹងជឺនិយាយនោះគឺខែ5និងខែ6ដែលជារដូវក្តៅបំផុតហើយយ៉ាលោកស៊ូពិតជាល្បីដូចជាគេនិយាយមែនប៉ុន្តែមានរឿងមួយខ្ញុំចង់សួរទៀតឆាវជឺជៀនមានកំដាប់និយាយថាផ្កាថ្មគឺចេញពីឈើរឹងឈើរឹងនោះបានន័យថាជាអ្វីទៅតាមការពិតឈើរឹងដែលគេហៅថាឈើខ្លឹមដូចជាទឹកមាត់បាសេម្យ៉ាងដែលស្ដោះមករឹងដូចជាត្បូងដូច្នេះគេហៅថាឈើរឹងលោកស៊ូពិតជាកំពូលអ្នកចេះមិនខុសទេលោកសរសើរពេកហើយតាមការពិតនេះគឺជារឿងធម្មតាទេលោកម្ចាស់យេលីសុំជឿអូជឿជឿអោះលោកមហាសង្ឃរៀបចំកម្មវិធីទទួលលោកយេលីយានអ្នកនាំសារមហាលាវឆ្លៀតឱកាសនេះយើងសូមជូនពរឲ្យមហាសង្ឃមហាលាវជាមិត្តតរៀងទៅសូមឲ្យមហាលាវមហាសង្ឃជួបនូវសន្តិភាពជារៀងរហូតសូមជឿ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 មើលទៅលោកម្ចាស់សួរអបាញ់មិញទោះជាសួរប៉ុន្មានក៏អាចឆ្លៃរួចដែរបែបទីមើលទៅលោកប្រហែលជាមានអ្វីចង់សួរខ្ញុំហើយមែនទេខ្ញុំចង់សួរថាឡៅជឺចេញពីតាំងសមាធិតើគាត់ទៅណាវិញគឺគាត់ទៅធានជូនៅក្បែរព្រះសិកាមនីហើយស្រាវជ្រាវគម្ពីរធម៌មានអ្វីបញ្ជាក់គម្ពីរធម៌នៅធានជូបាននិយាយថាកម្ពុជាអ្នកប្រាជ្ញឡៅជឺនៃប្រទេសចិនបានចេញចូលទីនោះបានន័យថាការនោះឡៅជឺបានទៅធានជូចំឡងគម្ពីរក៏នៅធានជូហើយក៏បានណែនាំប្រជារាស្ត្រនៅទីនោះពីធម៌ព្រះដូច្នេះក៏ហៅថាសិស្សវុធូមិនអាយុជាកាបានទេតែក៏គ្មានអ្វីបញ្ជាក់ដែរខ្ញុំក៏ចង់សួរលោកដែរពាក្យធម្មតាតើបកស្រាយថាម៉េចពាក្យធម្មតាគឺមានន័យថាវាជារឿងធម្មតាមិនត្រូវទេពាក្យទី1គឺស្វែងរកពាក្យទី2បានន័យថាបរោះកម្ពស់8ហັດមានច្រើនណាស់ដូច្នេះគឺជារឿងធម្មតាអ៊ីដែរខ្ញុំសួរមួយទៀតមនុស្សអង្គុយនៅលើដីមួយយប់មួយថ្ងៃដើរបានចម្ងាយប៉ុន្មានអង្គុយបានន័យថាមិនដើរមានរឿងអីដើរបានចម្ងាយណានោះខុសហើយពិតមែនថាមនុស្សយើងអង្គុយលើដីតែដីជាអ្នកដើរមិនថាយប់មិនថាថ្ងៃខ្ញុំសួរទៀតអ្វីទៅហៅថាច្បាប់ធម្មជាតិវាគឺជាលក្ខណៈធម្មជាតិខុសហើយច្បាប់ធម្មជាតិគឺទៅហើយមកមកហើយទៅខ្ញុំសួរទៀតតាមមេកម្រាស់ណាអេដេតាដីមានកម្រាស់ណាលោកមិនដឹងថាមេកម្ពស់ណាដីកម្រាស់ណាតើលោកតើស្រាវជ្រាវការយល់ដឹងដល់របៀបណាទៅអញ្ចឹងតើលោកមិនដឹងថាមេកម្ពស់ណាដីកម្រាស់ណាទេព្រះអាទិត្យព្រះច័ន្ទនិងតារាជាកម្ពស់នៃផែនដីដូច្នេះពេលកណ្ដាលយប់ពេលកណ្ដាលថ្ងៃគឺជាកម្រាស់ខ្ញុំសួរលោកទៀតសុំទោសលោកស៊ូ
សូមអភ័យទោសអ្នកនាំសាររបស់ខ្ញុំមហាសុមានប្រជារាស្ត្ររាប់ពាន់ម៉ឺនលានមានមនុស្សដែលមានទេពកោសល្យដូចជាលោកចឹងស៊ូតុងប៉ក៏គ្មានអីគួរឲ្យឆ្កល់ដែរលោកម្ចាស់យាកលីយល់ខុសហើយប្រជារាស្ត្រមហាសង្ឃដូចជាស៊ូតុងប៉ខ្ញុំនេះមានរាប់ម៉ឺនរាប់សែននាក់ពិតជាចឹងបែបប្រជារាស្ត្រមហាសង្ឃមិនចេះនិយាយកុហកបើលោកមិនជឿទេលោកធ្វើការសាកសួរទៅគេថាបើសុំមិនថាប្រុសស្រីក្មេងចាស់ពូកែឆ្លងឆ្លើយកម្ដាមតើមែនទេគឺពិតជាចឹងមែនប្រសើរណាស់ឥឡូវនេះខ្ញុំចេញមកឃ្លាហើយអ្នកណាម្នាក់ជាអ្នកឆ្លើយឃ្លាទី2យ៉ាងម៉េចដែរប្រកាសជាបានបើឆ្លើយមិនរួចទុកថាខ្ញុំគឺជាអ្នកចាញ់នោះបានថាមិនគឺចឹងអស់លោកខាងក្រៅមានប្រាសាទ7ជាន់1ឃ្លាខាងលើគឺប្រាសាទខ្លួនតែ7ជាន់4ជ្រុង8ទិសនៅខាងនោះអញ្ជើញមកនេះមកសូមអញ្ជើញមកនេះមកលោកអ៊ំលោកអ៊ំចាំស្ដាប់ណាឃ្លារបស់ខ្ញុំគឺប្រាសាទតែ1 7ជាន់4ជ្រុង8ទិសសូមលោកឆ្លើយឃ្លាបន្ទាប់ឃើញទេគាត់ឆ្លើយមិនរួចទេគាត់បានឆ្លើយរួចហើយឬគាត់ឆ្លើយខំតែថាឆ្លើយប្រើពាក្យគោគឺគាត់ឆ្លើយជាពាក្យមនុស្សគោពាក្យគោឆ្លើយបាត់នេះថាម៉េចលើកដៃក្រវីម្រាម5គឺពីខ្លី3វែងត្រូវហើយអស់ចាអស់ចាពិតជាអស់ចាមែនស៊ូស៊ីអស់ចាពិតជាអស់ចាមែនសូមអញ្ជើញលោកម្ចាស់មានការអីលោកម្ចាស់ខ្ញុំយល់ថាគេធ្វើប្រទេសផ្ដាស់ទៀតហើយអេនេះមិនមែនជារឿងប្រទេសផ្ដាស់ទេចំពោះមុខមហាសុខនិងមហាលីវរាប់អានគ្នាយូរឆ្នាំមកហើយស៊ូស៊ឺគ្មានការគួសមមិនគួសមចំពោះអ្នកនាំសារមិនដឹងមេកំពស់ណាដីកំប្រាស់ណាបើអ្នកនាំសារនគរលីវប្រកាន់ប្រកាសជាមានសង្គ្រាមកើតឡើងអញ្ចឹងដល់ពេលនោះប្រកាសជាវិវរធំហើយវាមិនដល់ថ្នាក់នោះទេបើយ៉ាងទៀតយាកលីយានខ្វះការគួសមជាមួយនឹងយើងមុនបើសិនជាមិនប្រមានគេដឹកខ្លួនគេប្រកាសជាមើលងាយមហាសុខទោះជាយ៉ាងណាក៏ដោយយើងគិតដល់ភាគីទាំងសងខាងស្រុកស្រួលគ្នាគឺជារឿងសំខាន់មិនត្រូវបណ្ដោយឲ្យគេធ្វើអ្វីតាមចិត្តទេបើមិនចឹងប្រកាសជាខូចកដាក់តើឲ្យយើងគិតយ៉ាងម៉េចទៅយាកលីយានដល់នេះថ្មីត្បិតថាមក13ចောင်းមិត្តភាពតែក៏មានបំណងចង់សន្សំរឿងបើសិនជាយើងឆ្លើយសំណួរមិនរួចតើមហាសុខខ្មាស់គេយ៉ាងណាទៅអ្នកទាំងអស់គ្នាអ្នកណាអាចដោះស្រាយបានហើយអ្នកណាជាអ្នកការពារការសម្រុះសម្រួលមិត្តភាពសកលមិត្តកាទីបុត្រីរាជការម្នាក់ម្នាក់កំសាក់ដូចជាសត្វអណ្ដើកចំពោះមុខមានតែស៊ូស៊ឺទេដែលចេញមុខពុះពីឧបសគ្គម្ដងហើយម្ដងទៀតទទួលជោគជ័យលោកបាយជាថាមិនគួរធ្វើអញ្ចឹងមិនគួរធ្វើចុះនោះប្រៀបដូចជារករឿងគេពេកហើយបានបានថាខ្ញុំរករឿងគេក៏បានតែបើសិនជាមានរឿងអីអត់តាក់ទោសជាមួយនឹងខ្ញុំទៀតអាយ៉ាលោកស៊ូមហាសុខមានមនុស្សពូកែច្រើន
មានមន្ត្រីជាន់ខ្ពស់ដូចជាលោកបម្រើរាជការមហាសុកពិតជាសម្ដាងល្អមែននេះគឺជាការលេងសើចគ្មានអីគួរអស្ចារ្យទេសូមឲ្យមហាសុកនិងមហាលាវជាមិត្តជារៀងរហូតឲ្យប្រជារាស្ត្រទាំងសងខាងបានសុខសាន្តតរៀងទៅសូមលោកកុំបារម្ភលោកស៊ូបម្រើរាជការមួយថ្ងៃមហាលាវដាច់ខាតមិនឈានជើងអុកលុកមហាសុកបន្តិចឡើយខ្ញុំនឹងទូលដល់ព្រះមហាក្សត្រខ្ញុំឲ្យមហាសុកមហាលាវចង់មិត្តភាពជារៀងរហូតអរគុណហើយទោះជាខ្ញុំមិននៅក៏សូមឲ្យនគរទាំងពីរក៏មានការថ្លឹងថ្លែងនឹងគ្នាដែរល្អណាស់និយាយការពិតទៅនៅពីជីកយូរថ្ងៃគឺជាបំណងរបស់ខ្ញុំងាយស្រួលដល់ខ្ញុំរៀនជាមួយលោកអាចារ្យស៊ូតែខ្ញុំជាប់រវល់មិនអាចនៅយូរបានសង្ឃឹមថារាជការនឹងបញ្ជូនលោកអាចារ្យស៊ូជាអ្នកនាំសារនៅមហាលាវដល់ពេលនោះខ្ញុំនឹងទទួលស្វាគមន៍លោកក្នុងនាមជាម្ចាស់ទឹកដីជម្រាបត្រង់ទៅចោះខ្ញុំពូកែអង្គសាច់ពពែណាស់នៅទីនេះមានខ្ញុំជាអ្នកអង្គសាច់តុងប៉នៅទីនោះមានរបស់ជាអ្នកអង្គសាច់ពពែពួកយើងសំជាគូនឹងគ្នាណាបានសង្ឃឹមថាថ្ងៃណាមួយខ្ញុំមាននិស្ស័យបានធ្វើជាអ្នកនាំសារទៅនគរលាវដើម្បីភ្លក់រសជាតិដ៏ឈ្ងុយឆ្ងាញ់នៃស្នាដៃរបស់លោកបងលោកម្ចាស់ស៊ូទៅដល់ទីនោះសូមតែងកំណត់តាក់ទងនឹងសត្វពពែចំណែកខ្ញុំជាអ្នករៀបចំទឹកខ្វៅនឹងកដាស់ជូនលោកសូមអរគុណហើយនៅក្នុងកម្មវិធីជប់លៀងខ្ញុំសួរសំណួរខុសឆ្គងសូមមេត្តាអធិស្ឋានផងអេនេះគឺមកពីខ្ញុំរៀនមិនបានល្អមិនអាចបន្ទោសលោកទេលើកនេះខ្ញុំបានរួមដំណើរជាមួយនឹងមហាអ្នកប្រាជ្ញមកពីជីងធ្វើខ្ញុំមានការយល់ដឹងច្រើនគេថាមិនបាយគ្នាមិនស្គាល់គ្នាបើមិនចឹងធ្វើយ៉ាងណាអាចខ្លាយទៅជីវិតភ័ក្រនឹងគ្រាបានអស្ចារ្យពិតជាអស្ចារ្យណាមួយជីវិតនេះខ្ញុំចូលចិត្តរាប់អានមិត្តភ័ក្រដូចជាពួកលោកនៅជាមួយនឹងពួកលោកខ្ញុំមិនចាំបាច់មានការព្រួយបារម្ភផឹកស្រាទាំងចានទាំងចានរំសបាយតាមការនឹកឃើញចរិតស្មោះត្រង់មានការនិយាយគ្នាត្រង់ៗមិនចេះលាក់លៀមអាយ៉ាលោកសំជាមិត្តដ៏ល្អរបស់ខ្ញុំកាលពីមុនលីវលីឆាកសម្បៃនគរវៃកាន់ជាប់ដុំដៃដ៏ធំមួយប្រាប់ទៅសេនារបស់គេថាបើសិនជាយើងស្លាប់ទៅបើចុះសពយើងនៅទីនេះវាជារឿងមួយអស្ចារ្យអ្វីដែលលីលីចង់និយាយមិនមែនបានន័យថាអញ្ចឹងទេអូបើអញ្ចឹងសូមលោកស៊ូជួយពន្យល់ឲ្យច្បាស់ទៅមើលលីវលីឲ្យអ្នកបម្រើរបស់គេរៀបចំក្តារមឈូសនិងអាវរបស់អ្នកស្លាប់ហើយនិយាយថានៅពេលដែលមកចុះសាកសពរបស់ខ្ញុំខ្ញុំមិនទៀមទាកម្មវិធីអ្វីធំដុំទេមកដល់ធម្មជាតិទៅដល់ធម្មជាតិហេតុអីទៅទូរងកម្មដោយក្តារមឈូសនិងអាវរបស់អ្នកស្លាប់យ៉ាងនេះយាលីយាននេះហើយជាទ្រឹស្ដីកំពូលអ្នកប្រត្រូវហើយOh
chiều.